ចឹងហ៎ថាចឹងទៅតិចខំទៅតែអាត្មាគ្រាន់តែបញ្ជាក់ខ្លះនោះមុនចូលឆ្នាំលេងប៊ីអត់ដែរចូលផ្ទះទៀតអត់ដែរចូលទេប្រពន្ធនឹងទៅហៅអើយហៅគាត់អើយគាត់ទៅផ្ទះទៅអីគ្មានណារកស៊ីទេកុំចេះសេះដាច់យកសេះតាមវិញដែលលើភាសាអ្នកលេងប៊ីគេថាចឹងហ៎សេះដាច់យកសេះតាមខ្លះខ្លះសេះដាច់មិនមែនយកសេះតាមសេះដាច់យកអាសរោ10តាមហ្នឹងញាតិញោមតើសេះដាច់ខ្លះយកអាសរោ11តាមទៀតអត់មានតាមសេះទេតាមអាសរោ11អីចឹងទៅខ្លះទៀតបើប្តីលេងអមមទេតែបើប្រពន្ធលេងទៀតអេវាំងបាត់បានណាដើមម៉ែកូនស៊ីណាញាតិញោមណាបើមិនដឹងតែស្រុកញោមមិនទេណាបើទៅខាងខេត្តអាត្មាអីកន្លែងខ្លះញាតិញោមទៅកាឌកូនទៅលេងទៀតកូនលេងបដើហ្នឹងបើតាកូនហេវបៅហ្នឹងលាត់តែកូនបៅហ្នឹងលេងអាហ្នឹងអូយសាហាវណាស់ស្រីស្រីញាតិញោមសាហាវជាងប្រុសទៅទៀតណាញាតិញោមប្រុសកាលណាពេលកាលណីធម្មតាកូនអត់បានទេបើស្រីស្រីមានកូនឲ្យទៅលេងបៀញាតិញោមស្រីស្រីចេញមកដូចជាមើលទៅអត់សូវសមវិញញាតិញោមណាអានឹងហ៎ហើយបើសិនជាមនុស្សប្រុសហូបស្រាក៏មិនសូវពិបាកមើលដែរតែបើស្រីហូបស្រាពិបាកមើលជាងប្រុសវិញទៀតណាជឿតែចឹងហ៎ញាតិញោមតែនិយាយខឹងទៅនិយាយតែស្រីនិយាយប្រុសទៅបើលោកប្រុសដែរណាតែទាំងអស់គ្នាទេញាតិញោមណាអត់មានជាមង្គលសិរីសួស្តីអីទេឥឡូវហ្នឹងយើងថាម៉េចយើងច្រើននិយាយថាហេតុអីបានប្រពៃនេះវប្បធម៌ខ្មែរយើងចេះតែបាត់ញាតិញោមថាដោយសារក្មេងឥឡូវដូចក្មេងមុនវាអត់ដូចមែនអត់ដូចក្មេងមុនទេបើក្មេងមុនសាក់ស្កូវអស់ហើយហ្នឹងអញ្ចឹងអត់ក្មេងឥឡូវអត់ស្កូវទេសាក់ក្រហមបានវាអត់ដូចមុនហ្នឹងបើដូចមុនមានអញ្ចឹងឯងញាតិញោមហើយយើងកុំបដោតទៅលើក្មេងខូចពេកមកពីចាស់អ្នកណាំខូចដែរតែឥឡូវដល់ចាស់បន្តិចហ្នឹងណាកុំខឹងខឹងអនុថែកុំខឹងលោកប៉ាឡាវអើមកពីចាស់ណាស់ដែរបានក្មេងខូចណាស់ញាតិញោមដូចលបាយលបាំអញ្ចឹងបើយើងធ្វើបន់នៅវត្តធ្វើបន់នៅណាក៏ដោយក្មេងចិត្តគាត់ថាវាដើរល្អដែរអើយបន់ប៉ណ្ណានេះគ្មានជួលបាសឡកសោះហ៎វាដើរតែល្អអញ្ចឹងតែបន់ប៉ណ្ណានេះគ្មានលខោនមើលសោះហើយយើងហ្នឹងយើងវាអមោះដែរហ្នឹងអាចារនឹងជ្រៀកហ្នឹងណាអេគេល្អអញ្ចឹងហ៎ជួលបាសមួយរំហ្មងទៅដាក់រំពេញវត្តទៅអាហ្នឹងមកពីណាក្មេងដើរតែល្អដែរវាមិនដែរជួលបាសមកដាក់វត្តណាមកវិញយើងហ្នឹងដល់ពេលបន់ហើយតាំងកាច់លុយកឋិនហ្នឹងឲ្យកាច់បាំងស្គលកាច់អីហ្នឹងឲ្យហើយហ្នឹងមកពីអ្នកណាដែរញាតិញោមអាហ្នឹងយើងផ្សំគ្នាដែរណាញាតិញោមហើយមិនមែនស្ដីឲ្យនិយាយផាំងតិចថាស្ដីឲ្យអត់ស្ដីទេក្រាមចង់បញ្ជាក់ញាតិញោមហើយយើងមិនមែនបរិសែនឲ្យញាតិញោមមានលបៃលបាំអីទេគ្រាន់តែថាយើងស្គាល់ពាក្យថាវត្តស្គាល់ពាក្យថាអារាមស្គាល់ពាក្យថាវត្តហើយអាម៉េចទៅហៅទៅវត្តអាមេតោហៅថាអារាមយ៉ាងម៉េចទៅហៅថាអវាសទីដែលមានភាពត្រជាក់យកនៅកម្ដៅទាំងឡាយពីក្រៅមកដល់ក្នុងវត្តគឺត្រជាក់សុបស្អាតទៀតញាតិញោមយើងសប្ដងនៅផ្ទះមិនក្ដៅទេក្ដៅកូនផងក្ដៅចៅផងទៅវត្តសុំសិលឲ្យត្រជាក់ឯងញាតិញោមចឹងអត់ដល់វត្តត្រជាក់មានត្រជាក់ឯណាដល់វត្តបាសលាន់ទៅអាយះពហិយហើយអាត្មាអត់ទេឲ្យតែដាក់បាសបបោលោករំដែរឡូវហ្នឹងបើដាក់ផ្ទះញាតិញោមកូនចៅញាតិញោមរំដាក់ផ្ទះអាត្មាដល់កូនចៅអាត្មារំដល់ហើយចាក់មើលបិទទ្វារកត់ឡោកឡូវហើយកុំថាលោកខូចលោកខូចអីបើញាតិញោមដាក់ក្នុងវត្តដែរអើកុំថាលោកខូចបើញោមថា
កូនចៅញោមរំរំផ្ទះញាតិញោមដល់ពេលក្នុងវត្តកូនចៅលោករំដល់ដាក់ក្នុងវត្តណាញាតិញោមណាហើយដល់ពេលហ្នឹងទៅរអាភិបដែលស្ងប់ស្ងាត់ហ្នឹងវាអត់មានរអាភិបដែលថាចម្រើននៅសេចក្តីសុខអត់មានមិនខ្វាត់ទេញាតិញោមតាមផ្ទះញាតិញោមគេដាក់គ្រប់ពួកគ្នាតាយើងលើកលែងទៅវត្តមួយទៅបានណាញាតិញោមណាចង់លេងលបែងចោលឈូងលេងលបែងអីក្នុងវត្តក៏មានតាកតងឲ្យរឿងរំហ្នឹងឯណាមានមីក្រូមានអីនិយាយទៅលេងលបែងប្រពៃណីទៅតាមផ្ទះក៏លេងបានតាមកន្លែងប្រជុំជនក៏លេងបានប៉ុន្តែក្មេងអត់ចង់លេងទេហើយយើងចាស់ហ្នឹងក៏នាំឲ្យក្មេងខូចដែរពេលដែលកូនចៅធ្វើខ្លួនស្អាតស្អាតសិតទៅសរសើរអីអានេះធ្វើខ្លួនលាបសក់អញ្ចឹងទៅស្អាតណាដូចតួកូរ៉េអញ្ចឹងណាសក់ឥឡូវប្រហែលឡើងចេះថាទេប្រហែលឡើងលែងចេះសិតទេសក់ឥឡូវនោះឡើងឡើងគេទៅជុះឡើងដោយកាមប្រមាទៅបាត់ហើយដែលមើលចឹងអត់អាត្មាឃើញកូនសិស្សក៏អាត្មាអញ្ចឹងវិភវិដេវាមិនដែរសិតសក់ផងណាគេទៅជុះលៀបអាស្អីគេនោះរឹងស្អីគេអាហ្នឹងគេហៅអីញោមសហួយហ៎អញ្ចឹងហ៎សហួយយកហូបហ្នឹងហ៎មែនទេចាំមើលសក់ដោះបន្តិចបបលអនុថែលៀមគេដែរបើអត់មានសក់លៀមគេសោះណាញោមឥឡូវលែងសិតដែរក្លាងជ្រោងទៅរៀនទៅហើយឡើងបាសសក់ឡើងដោយការប្រមាអញ្ចឹងណាញាតញោមហើយមិនដឹងអាពោស្អីខ្លះទេញាតញោមម៉ែអាហ្នឹងហើយដែលថាអ្នកណាជួយបាត់បោះខ្លួនឯងដោយសារខ្លួនឯងជួយបំបត្តិខ្លួនឯងទេគ្មានអ្នកគេជួយទេគ្មានបរទេសណាមកជួយបំបត្តិយើងទេញាតញោមខ្លួនយើងជួយបំបត្តិតែខ្លួនយើងនឹងឯងប្រពៃណីវប្បធម៌ដូនតាយើងអ្នកណាជួយបំបត្តិមកពីខ្លួនយើងនឹងវាជួយបំបត្តិខ្លួនយើងគេបំបត្តិអត់អស់ទេឲ្យតែខ្លួនយើងជួយគ្រប់គ្រងតែបើខ្លួនយើងបំបត្តិគឺឆាប់អស់ហើយជឿតែចឹងឯងញាតិញោមបើគេដតេបំបត្តិណាញោមអត់បាត់ទេតែបើញោមខ្លួនឯងបំបត្តិគឺបាត់ដែរដោយដីភូមិចឹងបើថាគេមកយករបស់ញោមញោមត្រូវមានសិទ្ធិប្តឹងហើយប្តឹងយ៉ាងម៉េចយ៉ាងម៉េចតែបើសិនជាញោមខ្លួនឯងអត់ប្តឹងគឺត្រូវអស់ហើយជឿឯងញាតិញោមប្រពៃណីវប្បធម៌អញ្ចឹងដែរឥឡូវហ្នឹងទាំងស្រីទាំងប្រុសថាបន្តិចទៅបើខឹងទៅណាបើអានេះរឿងនេះខឹងលោកប៉ាឡាវវិញបំខឹងអនុថាទាំងស្រីទាំងប្រុសញាតិញោមលោកដែលលោកខាងលិចពួកអឺរ៉ុបពួកអីគេមកលេងកម្ពុជាដោយសារកម្ពុជាអីល្បីតែកម្ពុជាអច្ឆរិយៈមានប្រពៃណីវប្បធម៌ល្អមានប្រាសាទបុរាណល្អមានក្បោក្បាច់រចនាទាំងប្រជាពលរដ្ឋជាអ្នកសភាពរៀបសារស្លូតបូតរំទុំជាស្ត្រីខ្មែរក៏មានតែបើមកដល់មកអត់ឃើញខ្មែរផងហ្នឹងញាតិញោមមកដល់សិស្សរបស់គេទាំងអស់ឥឡូវយើងមើលបើមុខលែងរបស់យើងមុខឥឡូវយើងថាសក់មួយលែងរបស់យើងសក់ដឹងដកចោលលែងរបស់យើងហ៎យើងរកអាសក់អង្គាដីសក់អីលែងមានទេណាញាតិញោមសក់ផ្កាត់ត្រឡោកផ្កាត់ឈ្នៀងឲ្យវិញលែងមានអស់ហើយណារឿងសក់ផ្សេងមិនមានអាហ្នឹងលែងរបស់គេសក់ឥឡូវរបស់កូរ៉េអស់ហើយញាតិញោមមាននិយាយរបស់ខ្មែរសក់ហ្នឹងណានិយាយណាយាយរបស់ខ្មែរមែនសក់ហ្នឹងរបស់ខ្មែរប៉ណ្ណោះនៅកំបុំមើលចាំរបស់ខ្មែរតាចឹងហ្នឹងហើយប៉ុន្តែយើងមើលប្រុសលែងខ្មែរហើយអើយើងលោកបែរមកមើលស្រីវិញខ្លះទៅវត្តមិនដឹងថាអ្វីដែលត្រូវទៅវត្តផងញាតិញោមហើយដល់ពេលលោកសឹកច្រើនពេកលោកក៏លោឆាប់ស្រឹកសឹកម៉េះអើបើឯងស្លៀកអញ្ចឹងទៅវត្តគ្នានៅធ្វើអីយូរពេកនឹងថាចំអញ្ចឹងទៅអាប៉ុនស្លៀកទៅប៉ុនដឹងស្លៀកអ្មេចស្លៀកទៅកាមដឹងស្លៀកអ្មេចយូរទៅគេថាច្រឡំគ្នាណាអញ្ចឹងបានពាក្យចាស់ថាបង្គួយនឹងកើតជាមាសនឹងទៅជាសំណរភ្នំនឹងលែងមានថ្មស្រីល្អនឹងអត់ប្តីញាតិញោមដែលលើពាក្យបុរាណថាអញ្ចឹងហ៎ថា
អំណះកាលតទៅមុខបង្គួយនឹងកើតជាបង្គួយហ្នឹងនឹងคลายទៅជាជាណាញាតិញោមឥឡូវហ្នឹងបង្គួយឲ្យជាញាតិញោមច្រឡំគ្នាហើយច្រឡំអីម៉េចយល់ពាក្យដែលច្រឡំគ្នាអត់ទាំងពីយើងខ្លួនឯងហ្នឹងក៏មិនដឹងថាត្រង់ណាដែលធ្វើអីល្អហើយបើសិនជាគេមកពីលោកខាងលិចគេមកពីក្រៅប្រទេសគេមកស្រុកខ្មែរគេមើលអីគេមើលពលរដ្ឋខ្មែរលើថាល្អស្លៀកពាក់អាម៉េចទៅណាពលរដ្ឋខ្មែរទៅប្រទេសគេគេមានរបៀបរបបពលរដ្ឋរបស់ប្រទេសគេចាប់ពលរដ្ឋខ្មែរស្លៀកអាម៉េចទៅបើមកដល់ថាអូស្លៀកដូចស្រុកឯងដែរដឹងចឹងអត់មកទេស្រុកឯងសក់ក្រហមចឹងដែរស្រុកឯងស្លៀកពាក់អាចឹងដែរដឹងចឹងមកទេចឹងអត់ញោមគេមកមើលអង្គរវត្តគេថាអង្គរវត្តខ្មែរវាល្អបើស្រុកគេមានអង្គរវត្តគេអត់មកដែរណាញោមណានិយាយណាបើសិនជាស្រុកយើងស្រុកគេមានអង្គរវត្តគេអត់មកដោយសារស្រុកយើងមានអង្គរវត្តបានគេមកដោយសារបើសិនជាគេមានអង្គរវត្តដែរគេអត់មកទេគេមើលរបស់គេហើយបើសិនជាមកដល់ប្រពៃនេះរបស់គេមាននៅស្រុកនេះដែរគេអត់មកដែរគេនៅស្រុកគេហើយណាញោមដាក់បានទេញោមហើយកុំខឹងអើកំខាំងលោកប៉ាឡាវណាលោកប៉ាឡាវថាអញ្ចឹងឲ្យញាតិញោមទាំងអស់បើមិនបានថាទេញាតិញោមខ្លះទាំងភ្លេចគិតខ្លួនឯងទៀតហើយចោតតែក្មេងឥឡូវខូចមែនទេវាផ្សំដែរណាញាតិញោមមើលតាមទូរទស្សន៍តាមព័ត៌មានតាមវិទ្យុតាមអីពេលគេទូលមានយើងច្រើនតែវាមិនបានសពគ្រប់ដូចញាតិញោមជាឪពុកម្ដាយទូលមានបន្ថែមទៀតទេការទូលមានការអប់រំវាផ្សំលើគ្នាឥឡូវហ្នឹងពោកមកញាតិញោមមើលសំបីពុទ្ធសាសនាលែងស្គាល់អស់ហើយការគោរពការប្រណិប័តការយល់តម្លៃលោកគ្រូអ្នកគ្រូទៅសាលាប្រាប់ថាកូនណាឃើញចាស់ទុំដោះមួកអោនវាចេញទៅពីគ្រូមកវាមានតែអោនមានតែដោះមួកអីវាបើសឹងបុកយាយគេចកេះទៀតណោះចឹងអត់ញោមក៏ដែរឃើញចឹងអត់លោកហ្នឹងណាកាលអាត្មានៅជាមួយអនុថេតគីអាត្មាជិះម៉ូតូហ្នឹងសឹងអាយះអាយះមុខហ្នឹងទៅខាងកំពង់ស្ពឺអនុថាខាងខុំផងជិះម៉ូតូម្ងមួយម្ងមួយកាលទៅពេលផ្លូវស្ងាត់ម៉ូតូពីរមកគីយកទៅហ្មងតើឃើញលោកឲ្យបានឈប់គីទៅរំលែងដឹងអ្វីអ្វីទាំងអស់ណាញាតិញោមណាអាហ្នឹងឲ្យសបញ្ជាក់ថាអ្វីដែលនាំឲ្យយើងខូចគឺមកពីខ្លួនយើងឯងហើយសាសនាដតេគេគីអស់ឲ្យញាតិញោមគេយកបងប្អូនក្មេងៗឯងទៅពន្យល់ប្រាប់អំពីទ្រឹស្ដីព្រះតែចាស់ចាស់គេមិនយកទេញាតិញោមហេតុអីបានគេមិនយកមកពីចាស់ហ្នឹងសុខក្នុងពុទ្ធសាសនាហើយចាស់ហ្នឹងចេះស្ដាប់ធម៌ហើយចាស់ហ្នឹងចេះយល់ធម៌ហើយបានគេមិនយកចាស់ចាស់នោះហើយយោមដឹងធ្វើអីកើតរស់បានប្រមាណឆ្នាំទៀតជួយសាសនាគេណាញាតិញោមណាហ្នឹងហើយចឹងបានគេយកក្មេងៗទៅហ្នឹងណាគេបណ្ដោះនៅមនោគមវិជ្ជាក្មេងៗហើយឲ្យក្មេងៗយល់ពីបន្ទូលរបស់ព្រះគេហើយពីសេចក្ដីរបស់ព្រះគេហើយទោះដល់កំឡោះកំមុំទីងមកពុទ្ធសាសនាក៏អត់មកដែរដោយសារអីគេយល់ថាទ្រឹស្ដីរបស់ព្រះរបស់គេវាល្អណាញាតិញោមអឺណែសុំបញ្ជាក់ញាតិញោមចឹងទេណាអត់ស្ដីឲ្យទេណាញាតិញោមជួយក្រើនរំលឹកញាតិញោមពេលចូលឆ្នាំថ្មីមកដល់ខាងមុខហ្នឹងប្រណិប័តចាស់ទុំយ៉ាងម៉េចលូទឹកឲ្យព្រះយ៉ាងម៉េចស្រង់ទឹកឲ្យព្រះយ៉ាងម៉េចស្រង់ទឹកឲ្យព្រះជាសក្ខីភាពបញ្ជាក់ថាមិនមែនស្រង់ទឹកព្រះនៅពហិយទេងូតទឹកឲ្យព្រះម៉ែព្រះឪផងលើអនុថែថាបន់ចូលឆ្នាំម៉ែអត់មានបានទៅថ្វាយខ្លួនគេផងម៉ែអត់បានទៅសុំសិលឪអត់បានទៅសុំសិលគេផងអាឡ័យទៅធ្វើម្ហូបឲ្យកូនខ្លែមហ្នឹងហើយ
ហើយយើងត្រង់ណាអាណិតម៉ែនោះញាតិញោមត្រង់ណាដែលចូលឆ្នាំថ្មីដែលប្របីពិតជួបជុំញាតិមិត្តមេតាបិតាទៅវត្តស្ដាប់ធម៌ប្រសងទេសនាចម្រើនមេត្តាដល់គ្នាគ្នានោះវាអត់មានអាត្រង់ហ្នឹងណាញាតិញោមហើយយើងសប្បាយហើយញោមចាំស្ដាប់មិនមែនអាត្មាទីຕົកទេអាត្មាថាឲ្យញោមចាំស្ដាប់ចាំមើលចូលឆ្នាំប្រហែលថ្ងៃហ្នឹងស្ដាប់តែព័ត៌មានតើស្លាប់អស់ប្រហែលអ្នកញោមចាំស្ដាប់មើលអាត្មាទីថាមិនតិចទេញាតិញោមដឹងតែច្រើនណាតើផ្លូវជាតិយើងផ្លូវជាតិគេផ្លូវណាក៏ដោយញោមចាំតែស្ដាប់មកមកចូលឆ្នាំចិនញាតិញោមដឹងតែស្លាប់ច្រើនណាញាតិញោមណាចិត្តតម្រងចូលឆ្នាំខ្មែរទៀតហើយស្លាប់ហ្នឹងអត់ដែរចាស់ចាស់70ទៅជីម៉ូតូបង្ហោះបុកគ្នាញាតិញោមហ៎ជឿហ៎ច្រើនតែក្មេងៗហ្នឹងឯងដោយសារអីដោយសារភ្លេចបានដល់សុជីវធម៌របស់ខ្មែរយើងត្រង់ណាភ្លេចដឹងថាវប្បធម៌ស្លូតបូតរបស់ខ្មែរយ៉ាងណាភ្លេចនឹកឃើញប្រពៃណីខ្មែរលេងទៅយ៉ាងណាជះទឹកក្តីពងបើកម៉ូតូលឿនញាតិញោមជះសាកមើលញោមសាកបើកកង់ត80ឲ្យញោមជះទឹកដាក់គាត់មើលហើយចាំមើលគាត់បើកត្រូវផ្លូវឲ្យខុសផ្លូវញាតិញោមណាត្រូវផ្លូវខុសផ្លូវត្រូវទឹកមកស្បោងទៅមកតិលទៅមកធុងទៅវាអាចបើកខុសផ្លូវខុសផ្លូវទៅវាអាចដួលឯទៅគ្រោះថ្នាក់ដល់អ្នកបើកនឹងទៀតអាប្រពៃនេះហ្នឹងវាអត់ល្អណាញាតិញោមមកពីប្រទេសខាងលិចប្រទេសយើងប្រពៃនេះហ្នឹងប្រហែលជាឆ្នាំ95 96 97 98ប្រពៃនេះហ្នឹងហើយយើងឯណេះបានអាហ្នឹងមកលេងលេងអស់ចោលឈូងលាក់អង្គញ់ចាប់កូនខ្លែងបលែងកូនមាន់អីណានៃសពគ្រប់ឈប់លេងអស់ហើយលបែងមកកណ្ដោនាំគ្នាដើរប៉ាតម្សៅដើរជះទឹកដើរអីណាពេញដីទាំងអស់ហើយបើគេមកចូលឆ្នាំហ្នឹងដែរអូចូលឆ្នាំស្រុកខ្មែរដូចទៅស្រុកឯងដែរឃើញហ៎បែបខ្មែរគប់ពីរបែបឯងមកលេងទៀតណាអានឹងឯងគេថាអញ្ចឹងញាតិញោមហើយវាបាត់របស់យើងណាញាតិញោមណាហើយយើងសង្កេតឡើងវិញអាណិតម៉ែឪវិញណាញាតិញោមកុំឲ្យម៉ែឪធ្វើអីឲ្យខ្លែមអីណាញាតិញោមណាដាក់គាត់ទៅវត្តទៅឲ្យគាត់បានដាក់បាតលោកបានស្ដាប់ធម៌បានថ្វាយខ្លួនចំពោះបរតនៈត្រៃគាត់ចិញ្ចឹមយើងយូរហើយតាញាតិញោមចាំតាំងពីយើងនៅតូចរហូតដល់ឥឡូវនេះកំឡោះកំមុំមានប្តីមានប្រពន្ធទៀតនៅតែធ្វើបាបគាត់ទៀតអត់ឲ្យគាត់ទៅរកបុណ្យគេទេមិនឲ្យគាត់ទៅរកសិលគេសោះអាត្រង់ដឹងហើយវាអត់មានបានជាបុណ្យកុសលអីសោះណាញាតិញោមឥឡូវញាតិញោមចាំស្ដាប់កំណាប់មួយដែលនិពន្ធដោយលោកកុយសុធនណាញាតិញោមអំពីម៉ែហ្នឹងម៉ែអើយម៉ែខ្ញុំកូនទាំងប្រុសស្រីខំថ្នាក់ថ្នំ3ចិញ្ចឹមការពីម៉ែគិតដល់កូនគ្រប់ពេលវេលាខំទាំងឈឺជាគ្រប់គ្រាគ្រួសារម៉ែតែងពោពោះព្រោះកូនអាស្រ័យខំថែយប់ថ្ងៃតមទាំងអាហារម៉ែទ្រាំចាញ់ក៏លំបាកយ៉ាងណាខំធ្វើកិច្ចការឥតហ៊ានឈប់ឈរម៉ែចិញ្ចឹមកូនទម្រាំដឹងក្តីខំកូនខ្ចីព្រោះជាឈាមចោម៉ែលឺកូនយំទ្រូងម៉ែញាប់ញ័រខំលួងបីពរចិត្តឥតរីរែកម៉ែឃើញកូនធំក្រមុំពេញវ័យខំគុណរំពៃគិតឥតទំនេរម៉ែខ្លាចកូនស្រីពៅចាញ់បោកគេខំថែច្រើនទ្វេលើសនៅកុមារម៉ែសូមបង្វរដល់កូនទាំងឡាយខំរៀនមាសម្ដាយកុំធ្វើបាបផ្សាម៉ែគិតថាកូនមិនចោលសាលាខំប្រឹងសិក្សាបញ្ញាបវរម៉ែឃើញកូនស្ងួនចេះឱនសំពះខំរៀបចំផ្ទះម៉ែសែនត្រេកអរម៉ែចិញ្ចឹមកូនទោះបីម៉ែក្រខំប្រឹងត្រដរដោយព្រំវិហារម៉ែចិញ្ចឹមកូនពីតូចដល់ធំខំប្រឹងអប់រំថែទាំការពារម៉ែរៀបឲ្យកូនមានប្តីភរិយា
ខំចែកទ្រព្យជាដីស្រែចំការម៉ែដឹងថាកូនធ្វើការច្រើនមុខខំជួយដាក់ទុករៀបចំអាហារម៉ែចិញ្ចឹមកូនដោយក្តីមេត្តាខំអត់យ៉ាងណាម៉ែឥតគិតគូរម៉ែចង់ឲ្យកូនរស់មានគេឈ្មោះខំសាងកិត្តិយសឲ្យខ្ពស់យឿនយូរម៉ែចង់ឲ្យកូនយកជាគំរូខំធ្វើជាគ្រូតស៊ូពុះពៀម៉ែទូលមានកូនឲ្យដឹងរាក់ជ្រៅម៉ែប្រាប់ផ្លូវត្រូវទប់ស្កាត់ផ្លូវមាម៉ែតែងប្រាប់កូនឲ្យរួបរួមគ្នាខំគ្រប់វេលាមុនសូនសង្ខារម៉ែអើយម៉ែខ្ញុំលំបាកខ្លាំងណាស់ខំរហូតចាស់ចិញ្ចឹមគ្រួសារម៉ែសាងតែល្អលុះថ្ងៃមរណាខំស្ដារគេឈ្មោះរសជាគំរូណាស់ញាតិញោមអនុមោទនាថ្ងៃនិយាយពីម៉ែអត់និយាយពីឪទេកុំឲ្យឪគិតថាអន់ចិត្តអីណោះយល់ម៉ែពិបាកច្រើនមែនណាញាតិញោមឪក៏ពិបាកដែរប៉ុន្តែអាណិតម៉ែអាណិតឪចូលឆ្នាំហ្នឹងឲ្យម៉ែឪបានធ្វើបុណ្យផងណាញាតិញោមចឹងបន់ថ្ងៃនេះនៅខាងសង្កាត់ក្បាលកោះខណ្ឌមានជ័យរាជធានីភ្នំពេញនេះគឺបច្ចៈពីចូលឆ្នាំនឹងឯងណាញាតិញោមណាឲ្យកុំឲ្យភ្លេចម៉ែភ្លេចឪឲ្យនឹកឃើញចំពោះគុណមេត្តាបិតាដ៏ថ្លៃសម្រាប់យើងគ្រប់គ្នាបើអត់លោកទាំងពីរក៏យើងមិនមានជីវិតមានដៃមានជើងដែរបើអត់លោកទាំងពីរក៏យើងគ្មានផ្ទះថ្មគ្មានឡានគ្មានម៉ូតូគ្មានលុយចាយគ្មានបាយហូបគ្មានមាត់តម៉ែឪវិញដែរបើអត់លោកទាំងពីរយើងក៏អត់មានជីវិតរស់នៅលើផែនដីនេះដែរត្រូវហ៎ញាតិញោមអាត្មាពីរអង្គហ្នឹងបើអត់ម៉ែឪទាំងពីរក៏មិនបានរស់ដល់ពេលនេះដែរដោយសារពេលនេះគាត់ស្លាប់អស់មែនតែកាលគាត់នៅរស់បានចិញ្ចឹមបីបាច់ថែរក្សារហូតដល់កូនមានអាយុញាតិញោមណាចឹងទេចាប់ពធទេសនាហើយហើយសូមអធិស្ឋានពុទ្ធបរិស័ទទាំងអស់ក្រែងការសម្ដែងធម៌របស់អាត្មាទាំងពីរអង្គមានការខុសឆ្គងជ្រុលជ្រោះដោយប្រការណាមួយសូមប្រកាសណាគ្រប់ព្រះអង្គញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យអត់ទោសដល់ខ្ញុំកណ្ដាអាត្មាភាពជាអ្នកសម្ដែងពធដោយសេចក្តីអនុគ្រោះផងជាទីចង់បញ្ចប់ពធសូមប្រគេនបុណ្យកុសលប្រកាសណាប្រគំចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាអ្នកបានឮធម្មទានបានស្ដាប់ធម្មទានសូមបានបញ្ញាសមាទិដ្ឋិគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាវគ្គផលអនុមោទនាអញ្ចឹងសង្ឃពេលអ្នកសមត្ថតាធោទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង